សួស្តីអ្នកគ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយ GC Gaming ញ៉ាំនឹងដែរគឺខ្ញុំនឹងអមមកអមប្រាប់អ្នកគ្នាថាអមសោក្រាស្គូកលេងគ្នាលេងជាមួយគ្នាកើតប៉ុន្តែអមដោយទូរស័ព្ទទេអ្នកគ្នាទូរស័ព្ទណាលេងកើតនឹងលេងកើតបើទូរស័ព្ទណាលេងអត់កើតអត់កើតទេអ្នកទាំងអស់គ្នាមុនទៅចូលពីកន្លែងដែលយើងលេងជាមួយគ្នាកើតយើងត្រូវអម មកមើលអសិនអ្នកគ្នាជាដំបូងអ្នកគ្នាចុច menu ឬអ្នកគ្នាចុចពាក្យថាអ្នកទាំងអស់គ្នាត្រូវចុចពាក្យថា patch to patch អ្នកគ្នាចុចថា no patch to patch មកនោះវានឹងចេញជាបែបនេះឲ្យយើងហើយយើងត្រូវចុចពាក្យថា setting បើសិនជាវាចេញជាបែបនេះមានន័យថាអត់បានទេបើសិនជាយើងចេញជាបែបនេះគឺបានអ្នកទាំងអស់គ្នាអឹមការលេងការលេងអឹមលេងមួយគ្នាកាលហ្នឹងដោយទូរស័ព្ទទេអ្នកគ្នាបើប្រភេទទូរស័ព្ទវិញបញ្ជាក់តែដែរអញ្ចឹងអឹមការយើងលេងដោយការតាមទូរស័ព្ទអ្នកគ្នាបើទូរស័ព្ទណាលាក់កើតគឺលេងអត់កើតទេអ្នកគ្នាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នាជម្រាបលាbye bye.